អបអរបងប្អូនស្រីលាយដោយក្តីអាណិតបូសម្នាងក្នុងការដណ្ដើមដីដាយមេះយ៉ាងលំបាកជុំជៀនកីឡាករនីកម្ពុជាបូសម្នាងធ្វើការរត់ប្រណាំងចំនួន5000ម៉ែត្រក្រោមភ្លៀងខ្លាំងរងងារមនុស្សម្នាស្រីគ្រប់ត្រូលលើកទឹកចិត្តលើបៃដល់ថៃនិងប្រទេសវៀតណាមពីការតស៊ូប្រដូផ្ដាច់របស់បងប្អូនស្រីតែនៅខ្មែរយើងមិនសូវលើបៃដូចគេសោះបែជាទៅលើបៃនៅស្រុកថៃនិងវៀតណាមបូវណ្ណៈបានឆក់យកបេះដូងប្រជាជនចិត្តខាងយើង ធ្វើឲ្យពួកគេស្គាល់ពីការតស៊ូរបស់នារីខ្មែរដណ្ដើមមេដៃមេះដូចគ្នាតែក្នុងស្ថានភាពមិនដូចគ្នាទេតែយ៉ាងណាក៏អគុណខ្លាំងណាស់ក៏សូមជូនពរបងប្អូនស្រីសុខភាពល្អនិងប្រឹងប្រែងបន្តថែមទៀតលើកស្ទួយវិស័យកីឡាប្រតិយងចា៎នេះគឺជាការជොផ្សាយរបស់សារព័ត៌មានរបស់ប្រទេសថៃដោយឃើញពីការតស៊ូរបស់បងប្អូនស្រីបូសម្ណាងក្នុងព្រឹត្តិការណ៍ស៊ីកាមលើកទី32នៅកម្ពុជាយើងនេះគឺចំណាយរហូតដល់5000ម៉ាយត៍ឯណោះ ការរត់ប្រណាំងនេះក្នុងស្ថានភាពគឺរងាភ្លៀងធ្លាក់ខ្លាំងទៀតប៉ុន្តែប្រិមត្តយើងបានស្賴យហូគ្រប់តរហើយក៏លើកទឹកចិត្តដល់គាត់ផងដែរអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា